ឡូបាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះគឺពុកម៉ែបងប្អូនជួបជាមួយខ្ញុំបាទវណ្ណៈប្លង់កើអឺថ្ងៃនេះគឺខ្ញុំបាទចង់បង្ហាញវីដេអូមួយដែលថតនៅប្រាសាទកំពង់ឈូកបាទអឺចង់ថាតើប្រាសាទកំពង់ឈូកមាននៅស្អាតណាមានទេសភាពណាយ៉ាងណាសូមពុកម៉ែបងប្អូនធ្វើការទស្សនាជាមួយខ្ញុំបាទផ្ទាល់អឺពេលនេះគឺសូមអញ្ជើញពុកម៉ែបងប្អូនធ្វើការទស្សនាជាមួយខ្ញុំបាទបាទការទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទអូខេបាទអឺហើយនេះខ្ញុំគឺខ្ញុំបាទមកដល់នៅមុខប្រាសាទកំពង់ឈូកហើយបាទអឺនេះយើងចាស់យើងចាប់ដើមធ្វើការទស្សនាទាំងអស់គ្នាបាទបាទយើងធ្វើការទស្សនាទាំងអស់គ្នាទៀតបាទនេះគឺជាចំទេសភាពរបស់ពុកម៉ែបងប្អូនមើលទៅឃើញបាទនេះគឺជាទេសភាពជុំជាចាប់នេះទៀតហើយឈប់ចង់ដឹងចង់លឺរឿងស្នេហ៍ហើយសូមប្រើមួយដងហាមចុងក្រោយឲ្យមានន័យចង់ឆ្លៀតអកាំងសូមទុកខ្លួនឯងតែរົບដែលសុខឲ្យខ្លួនឯងមិនដល់ហើយជួបតែស្គៀតថាបងសាមិនកល់បងសាមាគូចង់សើចក៏សើចបានមួយផ្លែអើយេសុំជួបឯងដល់មួយរយយ៉ាងហើយកាន់សើហត់ហើយជាលោកសង្សារថ្មីមួយទៀតណាលេងជឿទាំងផែនដីផែនដីក៏បោកប្រាំងសុំពេលខ្លាំងថែខ្លួនឯងវិញល្អជាងសុំជួបឯងដល់មួយរយយ៉ាងហើយកាន់សើហើយបងវើការឈឺចាំចោលក្នុងសាបត់បាចាំឲ្យពីគុំលួចលេងបងកើតមនុស្សក្បត់ចាំសម្រេចចិត្តយកសង្សារម្ដងទីបងអូយពុតជាជាមេនៅក្នុងម្លប់ដូចស្អីចង់ឆ្លៀតឱកាសសុំទៅខ្ញុំអង្គុយលេងទៀតតែរົບដីសុខឲ្យខ្លួនឯងមិនបានជួបតែមនុស្សបោកប្រាស់ល្បិចកលក្បត់សាមានទោះចង់សើចក៏ទៅទស្សនាក្នុងរបស់គ្នាមួយផ្លែតមួយផ្លែសុំជួបឯងដូចមួយរយយ៉ាងឲ្យកាន់សិលហត់ហើយជិលរោគសង្សារថ្មីមួយទៀតណាលែងជឿទាំងផែនដីផែនដីក៏បោកប្រាស់សុំពេលខ្លះថែខ្លួនឯងវិញល្អជាងសុំជួបឯងដូចមួយរយយ៉ាងឲ្យកាន់សិលហើយបងមកជាកត់ចាំចោលក្នុងសាបត់ចាំឲ្យពីគុំលួលែងបងកើតមនុស្សក្បត់ចាំសម្រេចចិត្តយកសងសាម្ដងទីសុំជួបឯងដូចមួយរយយ៉ាងឲ្យកាន់សិលហត់ហើយជិលរោគសង្សារថ្មីមួយទៀតណាលែង
ជឿទាំងផែនដីផែនដីក៏បោកប្រាំសុំពេលខ្លាំងថែខ្លួនឯងវិញល្អជាងសុំជួបបេះដូងមួយរយយ៉ាងឲ្យកាន់សិលហើយបងវិលការឈឺចាំចោលក្នុងសាមគ្គីចាំឲ្យពីគុំលោកលែងមកកាត់មនុស្សក្បត់ចាំសម្រេចចិត្តយកសង្សារម្ដងទៀតដល់បេះដូងកាន់សិលឈប់គោចិត្តសាមគ្គីដៃខ្លាំងខ្លាំងជុំដើមការឈឺចាប់នេះទៀតហើយឈប់ចង់ដឹងចង់លឺរឿងស្នេហាសូមប្រើមួយដងហាមចុងក្រោយឲ្យមានសាសនឹងគឺជាប្រាសាទមួយដែលមានដងនិយាយថាអត់មានលាយអត់មានថាមកពួកសត្វទាំងអស់ទេបាទណាតាមនេះគឺមានមបៃក្រៀមជាច្រើនដែលសាងសង់ធ្វើពីថ្មបៃក្រៀមសុំជួបឯដល់ពួកយើងជាស្នាមរបស់នេះទៅពេលច្បាស់ហើយគឺពិសេសតែថ្មបៃក្រៀមពេលខ្លងទ្វារនេះគឺធ្វើពីថ្មភក់ចង់និយាយថាធ្វើពីថ្មភក់លាយលេខតិចណាស់មកពួកមានច្រើនគឺច្រើនគឺសុទ្ធតែថ្មចូលក្នុងសាបាយក្រៀមនឹងចាប់បាត់នេះគឺជាកន្លែងចូលឲ្យធូបសូមសេចក្តីសុខនៅក្នុងប្រាសាទកំពង់ឈូកបាទយកសង្សាម្ដងទីចង់ជ្រាបអរកាន់សុំទូខ្លួនឯងដែលរົບដែលសុខអត់ខ្លួនឯងមិនបានជួបតែមនុស្សបោកប្រាស់ជាស្បែកថ្មបាយក្រៀមសាមានទូចង់សើចក៏សើចបានមួយភ្លែតមួយភ្លែតឬថ្មតិចតូចក្រុមសុខជួបបេះដូងដប់ដប់បានដូចពីពុកនៅអូខេច្រើនលេងជឿទាំងផែនដីផែនដីក៏បោកប្រាំសុំពេលខ្លះថែខ្លួនឯងវិញល្អជាជាសុំជួបឯងដងមួយរយយ៉ាងខាងក្បូងហើយបងមើលការឈឺចាំចោលក្នុងសាមគ្គីចាំឲ្យពីគុំលោលេងបងកាត់មនុស្សក្បត់ចាំសម្រេចចិត្តយកសង្សារម្ដងទីសុំជួបបេះដូងមួយរយយ៉ាងឲ្យកាន់សិលហត់ហើយខ្ជិលរងសង្សារថ្មីមួយទៀតណាស់លែងជឿទាំងផែនដីផែនដីក៏បោកប្រាំសុំពេលខ្លាំងថែខ្លួនឯងវិញល្អជាងសុំជួបបេះដូងមួយរយយ៉ាងឲ្យកាន់សិលហើយបងវិលការឈឺចាំចោលក្នុងសាមគ្គីចាំឲ្យពីគុំលោលែងបង
ើតមនុស្សក្បត់ចាំសម្រេចចិត្តយកសង្សារម្ដងទៀតដល់បេះដូងកាន់សើជប់ខូចចិត្តបាទយើងទស្សនាទៀតទៅនេះនៅទេសភាពនៅខាងខាងប្រាសាទកំពង់ឈូកបាទគឺមានដើមស័យនៅចិត្តហើយចម្លាយហើយទី2ម៉ែត្រឬក៏5ម៉ែត្រពីកំពែងប្រាសាទកំពង់ឈូកមកចង់ទៅសមុទ្រស្រែកខ្លាំងខ្លាំងជុំលះបាំងការឈឺចាប់នេះទៀតហើយឈប់ចង់ដឹងចង់លឺរឿងស្នេហ៍ហើយសូមប្រើមួយដងហាមជុំក្រោយឲ្យមានន័យចង់ឆ្លៀតឱកាសសុំទោសខ្លួនឯងតែរំដីសុំឲ្យខ្លួនឯងមិនការលម្អតាមប្រាសាទទៀតនេះបាទល្បិចកលក្បត់សាមញ្ញមិនដឹងតែដើមផ្កាយដែរវាខ្ញុំអត់ស្គាល់ដែរមួយផ្លែតមួយផ្លែសុំជួបឯងដូចមួយរយយ៉ាងឲ្យកាន់សិលហត់ហើយខ្ជិលរោគសង្សារថ្មីមួយទៀតណាស់លែងជឿទាំងផែនដីផែនដីក៏បោកប្រាំងសុំពេលខ្លាំងថែខ្លួនឯងវិញល្អជាងសុំជួបឯងដូចមួយរយយ៉ាងឲ្យកាន់សិលគឺជាប្រវេនខាងជើងវាខាងជើងចូលក្នុងសាមុទ្រចាំឲ្យពីភពលោកលេងបងកើតមនុស្សក្បត់ចាំសម្រេចចិត្តយកសង្សារម្ដងទីពុកម៉ែក៏បានទស្សនាលើទីក្រុងនៅប្រាសាទកំពង់ឈូកនេះហើយបាទសូមពុកម៉ែបងប្អូនអ្នកជួយចុច Subscribe ហើយក៏ជួយ Share ទៅឲ្យពីដល់ដើម្បីខ្ញុំបានធ្វើការដើម្បីខ្ញុំបានបង្កើតនៅវីដេអូជាថ្មីថ្មីបន្តទៀតជួយពុកម៉ែបងប្អូនទស្សនាបន្តទៀតហើយនៅមានប្រាសាទច្រើនទៀតបាទ